តែហ្នឹង កុំឃើញគេពិបាកយកគេទៅធ្វើអីបែកបាក់គ្រួសារគេហ្នឹង ហើយបបាហ្នឹងយកទៅបានជួយគេបានមែន ឲ្យវាទៅធ្វើបាន ខ្ញុំមិនឲ្យទៅទេអ្នកឯងទៅទៅភពអ្នកឯងទៅ ហើយបងអូនបងទៅហើយ អូនបង បើមកពីខាងណាចុះ អូចឹងយើងនឹងមកដាមែន អើយ បានមកដាចេញពីគាត់ទៅកុំមកយកប្អូនទៅធ្វើអី អញឲ្យវាទៅជួយអញទៅ ម៉ែណាណា អូបងដាជាណាគេបង បងប្រុសគាត់ បងកូននៅនៅរស់ គាត់ស្លាប់ហើយ បងដាស្លាប់ហើយណា ហ្នឹងហើយគាត់នៅលើកបងគាត់រាល់ថ្ងៃហ្នឹង មិញមិញគាត់ថាខ្មោចដាចូលចង់ចោលគាត់ចេញគាត់អីមិញនិយាយ សូមកូនចេញមកវិញមកកូនកុំធ្វើបាបអូនសូមឲ្យបានសុខសប្បាយកូនប្រុសណាជួយប្អូនផងឲ្យប្អូនជាទៅកូនសូមយកប្អូនទៅតាមអីសូមឲ្យប្អូននឹងបានសុខសប្បាយមកកូនប្រុសជួយប្អូនផងកូនប្រុសណាជួយប្អូនផងកូនម៉ែសូមបង ប្រិមត្តជនមិនដឹងថាជាមានបញ្ហាអ្វីបងប្រុសម្នាក់បាទអង្គុយហូបសុកសុកស្រាប់តែរត់ពីលើផ្ទះមកដល់ខាងក្រោមនេះលោតចូលលូទៅស្អុយតែម្ដងបាទដើម្បីធ្វើការសម្លាប់ខ្លួនតែមិនបានសម្រេចទៅបានបងប្អូនប្រជាពលរដ្ឋស្រង់ឡើងមកខាងលើបាទស្រង់ឡើងមកខាងលើឥឡូវកំពុងតែព្យាយាមខណ្ឌដានខ្លួនឯងខណ្ឌដានខ្លួនឯងតែម្ដងបាទនៅទួលសកែទី1ខណ្ឌរសីកែរាជធានីភ្នំពេញបាទបងបងបងនៅមុខនេះបងប្រាប់បងទៀតបងនៅមុខនេះ បាទព្យាយាមសម្រាប់ខ្លួនឯងខំអណ្ដាតបាទឥឡូវរហូតឈាមអណ្ដាតទៀតប្រិយជនអណ្ដាតថ្មិញរបស់គាត់សុទ្ធតែឈាមតែម្ដងប្រិយជនដែលគាត់មិនដឹងជាមានបញ្ហាអ្វីនោះទេពុនរបស់គាត់បានមកដល់នៅទីតាំងកន្លែងកើតហេតុហើយហើយបងប្អូនប្រជាពលរដ្ឋបានធ្វើយកកណាត់បាទជក់ញាត់ចូលក្នុងមាត់ញាត់ចូលក្នុងមាត់ដើម្បីទប់កុំឲ្យគាត់ខំអណ្ដាតបាទកុំឲ្យគាត់ខំអណ្ដាតខ្លួនឯងហើយឥឡូវនេះគឺយើងមិនទាន់ដឹងថាគាត់មានបញ្ហាអ្វីទេគាត់អង្គុយហូបសុកសុកនៅជាន់លើនោះហើយមិនដឹងថាគាត់ចង់សម្រាប់ខ្លួនរឿងអីទេប្រិមត្តជនឥឡូវបងត្រូវជាប្រពន្ធរបស់គាត់បានបាទទៅទិញធូបដើម្បីយកមកអុចបែបបនតាមអបិយជំនឿបាទតាមតាមអបិយជំនឿគាត់ជាប្រពន្ធបងស្រីត្រូវជាប្រពន្ធបងគាត់មានឆ្លោះគ្នាមួយបងអីបង ទេបងគាត់ អត់មានប្រកែកគ្នាណា ចាអត់ទេ អត់មានទេបងណាបាទឥឡូវបងស្រីក៏ធ្វើការបែបបនហើយបាទតាមអបិយជំនឿដូនតាបាទខ្មែររបស់យើងធ្វើការបែបបនដែលមានមនុស្សខ្មោចចូលឬក៏អ្នកតាចូលអីហ្នឹងគឺធ្វើការអុចធូបបែបបនសុំសេចក្តីសុខសុំឲ្យគាត់បាទកុំធ្វើការគិតខ្លីបាទបើសិនជាខុសពាក្យពាក្យពាក្យសម្ដីត្រង់ណាណាមួយសូមខន្តីនិងលើកលែងទោសពៃដល់កូនចាប់កូនព្រៀបបាទឥឡូវប្រពន្ធគាត់ធ្វើការបែបបនហើយដើម្បីឲ្យប្តីគាត់វិលត្រឡប់មកសភាពដើមវិញបាទប្រិយមិត្តជន ប្រិមត្តជននេះគឺជាកន្លែងដែលបងប្រុសបាទចុះចូលបាទលោតចូលលូបាទហើយដឹងថាគាត់លោតទៅបុកជាមួយបាទហើយក៏បងប្អូនប្រជាពលរដ្ឋចុះទៅស្រោងទៅស្រង់បាទស្រង់គាត់ពីក្រោមឡើងមកលើវិញហើយក៏បានធ្វើការចងដៃចងជើងរបស់គាត់បាទយកកណាត់ញាត់មាត់របស់គាត់កុំឲ្យគាត់បាទព្យាយាមបាទសម្រាប់ខ្លួនបាទហើយរឿងពាក់ព័ន្ធមួយរឿងសម្រាប់ខ្លួននេះគាត់អត់មានឆ្លោះមួយប្រពន្ធគាត់អត់មានប្រកែកគ្នាជាមួយអ្នកណានោះទេបាទ គឺសុកសុកគាត់ខំដៃខ្លួនគាត់តែម្ដងបន្ទាប់ពីខំដៃហើយគាត់ព្យាយាមបំរុងនឹងលោតចុះពីលើផ្ទះត្រូវបានបងប្អូនប្រជាពលរដ្ឋឃើញទាន់បាទអ្នកនៅក្បែរខាងប្រជាជនបានលោតចូលលូតែម្ដងលោតចូលលូតែម្ដងប្រិមិត្តនេះគឺជាលូបាទខ្ពស់ដែរប្រិមិត្តខ្ពស់ហ្នឹងបាទ3ម៉ែត្រឥឡូវខាងក្រៅខ្នងខ្ញុំទៅស្រែកបាទស្រែកត្រហោយំបាទនឹងព្យាយាមបំរាស់រើបំរាស់ឲ្យដាច់ចំណងចងជើងនឹងដៃដើម្បីធ្វើការបាទ គិតខ្លីនិងសម្រាប់ខ្លួនហើយអណ្ដាតគាត់ព្យាយាមខំរហូតបាទប្រជាជនបងប្អូនប្រជាពលរដ្ឋគាត់ធ្វើយកធ្វើការយកដៃគោះគោះអណ្ដាតនិងយកកណាត់ញាត់និងកណ្ដុងទឹកសុទ្ធដើម្បីគាត់ខំអណ្ដាតហើយយើងអត់ទាន់ដឹងថាវិធីសាស្ត្រណាអាចជួយគាត់បាននោះទេបាទប្រជាជនហើយយើងមានតែរងចាំមើលបាទរងចាំមើលហើយបងជួបព្រឺជាងបងឲ្យគិតយ៉ាងម៉េចដែរបង យើងសួរសាច់ញាតិគាត់សិនគាត់មានបញ្ហាអឺវិបត្តិឬមួយក៏គាត់មានបញ្ហាសួរសាច់ញាតិគាត់សិន នេះបងលក្ខណៈប្រើប្រាស់អីចឹងទៅយើងអាច យើងអាចសន្និដ្ឋានបាន បាទ បាទដោយសារតែគ្រួសារគាត់ថាគាត់មនុស្សល្អស្លូតបូតនឹងអត់មានញញ៉ៃផង អានេះគាត់គឺអបិយជំនឿបងណោះ ស៊ីសងនៅគ្រួសាររបស់គាត់ បាទស៊ីសង យើងសួរគាត់សិនគាត់មានបញ្ហាអីប្រកាសជួយយើងដោះស្រាយ ដោះស្រាយ អត់ដំណោះស្រាយជួយជួយគាត់ណា បាទ យើងសួរគាត់ អរគុណច្រើនបង បានបងបាន តាមការបញ្ជាក់ពីប្រពន្ធរបស់គាត់គឺគាត់ហៅឈ្មោះបងដាបងដាហ្នឹងដែលជាបងប្រុសរបស់គាត់មានតែពីរអ្នកបងប្អូនទេបានស្លាប់ចែកឋានយូរណាស់ហើយដល់ពេលបងប្រុសបញ្ចេញសារសាបនៅក្នុងសម្លេងប្រាប់ទៅប្រពន្ធរបស់គាត់គាត់មកយកប្អូនរបស់គាត់អាហ្នឹងជាអបិយជំនឿតែប៉ុណ្ណោះប្រជាជនដែលយើងមិនទាន់ដឹងថាគាត់មានបញ្ហាអ្វីទេឥឡូវប្រពន្ធគាត់កំពុងតែព្យាយាមសម្បត្តិបែបបនទៅដល់បាទម្ចាស់ទឹកម្ចាស់ដីបាទកុំឲ្យបាទយកប្តីគាត់ទៅបាទ គាត់ត្រូវមានកូនមើលថែទៀតប្រិយមិត្តជនហើយបងប្អូនគាត់មានតែពីរនាក់បងដាណាបានចែកឋានហើយគាត់ហៅឈ្មោះបងដាបងដារហូតបាទហើយប្រពន្ធគាត់កំពុងតែធ្វើការបែបន់ប្រិយមិត្តជនប្រិយមិត្តទស្សនិកជនឥឡូវនេះម្ដាយរបស់គាត់បានធ្វើការមកដល់មកចំណុចទីតាំងបាទកន្លែងកាត់ហេតុហើយបានអុជធូបបែបន់បន្ថែមទៀតសូមអង្វរបាទខ្មោចបងដាដើម្បីចេញពីរូបរាងកាយប្អូនបកគោរូបរាងកាយប្អូនឲ្យមកវិញអ្វីដែលតាមដែលជាក់ស្ដែងនៅកន្លែងកាត់ហេតុតែម្ដងចំពោះសមត្ថកិច្ចគាត់មិនទាន់បាទមានវិធានការយ៉ាងណានោះទេដោយសារនេះមិនមែនជាករណីបាទបែកឆ្នាំឬករណីអីផ្សេងទេជាករណីបាទអឺ ពាក់ព័ន្ធជាមួយអបិយជំនឿបាទអបិយជំនឿអញ្ចឹងគាត់ពិបាកបាទក្នុងការដោះស្រាយមានតែព្រះធម៌ព្រះសង្ឃតែប៉ុណ្ណោះប្រិយមិត្តជនអរគុណណាស់ប្រិយមិត្តជនដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានអង្គភាពសារព័ត៌មាននេះខ្ញុំខ្ញុំបាទជឹមសុកណារួមនឹងក្រុមការងារក៏សូមអរគុណនិងសូមគោរពលា។